ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីចាសជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតចាសដំណឹងចំណងជើងថាស្វាមីសូដានីតាតបទៅមួយឃ្លាយ៉ាងចាស់ណៃបែបនេះវិញទៅអ្នកដែលរិះគន់ថាខ្លួនរស់ស៊ីចាយលុយប្រពន្ធចាប់ភ្នំពេញជាការប៉ុណ្ណាដែលក្រោយពេលសែនព្រេនជាមួយនឹងស្វាមីរួចមក ពេលនេះជីវិតតារាស្រីសូដានីតាហាក់ផ្លាស់ប្រែមួយរយបែបសិបដឺក្រេចាប់ពីត្រឹមឈ្មោះជាដៃគូខ្លាយជាគូស្វាមីភរិយាចាំមិនតែប៉ុណ្ណោះទៅចាននៅទទួលបានចំណងដៃកូនប្រុសជាទីស្រឡាញ់ម្នាក់ថែមទៀតចាតែផ្ទុយទៅវិញប្រសិនបើក្រឡេកទៅមើលជ្រុងម្ខាងរបស់គ្រួសារចាតារាស្រីរូបនេះវិញចាស្វាមីខ្លួនបានទំលាយរឿងពិត ក្រោយខ្នងដែលខ្លួនធ្លាប់បានចាស្ដាប់ឮចេញពីមាត់បងប្អូនមហាជនមួយចំនួនចាដែលគិតថាខ្លួនជាបុរសតោងប្រពន្ធស៊ីចាមិនចេះចេញរកស៊ីចាតែលុយប្រពន្ធចាជាស្ដែងផងដែរនោះរូបលោកបានបញ្ជាក់ថានេះគ្រាន់តែខ្លួនមិនចង់បញ្ចេញតែប៉ុណ្ណោះចាប្រុសខ្លួនក៏ធ្លាប់រកលុយចាសម្រាប់គ្រួសារតូចមួយនេះដែរ ចាំមិនដូចអ្វីដែលបងប្អូនភាកតូចគិតនោះឡើយចាលើសពីនេះទៅទៀតចាខ្លួនក៏ធ្លាប់ទិញគ្រឿងអលង្ការដែលប្រពន្ធចូលចិត្តចាស្រឡាញ់តម្លៃជាងពាន់ដុល្លារផងដែរចាគួរបញ្ជាក់ថាស្វាមីតារាស្រីចាសូដានីតារូបនេះបានអះអាងច្បាស់ច្បាស់យ៉ាងដូចនេះថានេះជាលុយខ្ញុំរកបានខ្លះៗនឹងខ្សែកចាដែរចាដែលបានធ្វើជូនប្រពន្ធខ្ញុំ ចាកន្លងមកនៅខ្វះទៀតចានៅខ្លះទៀតដែរចាមិនបានថតចាខ្ញុំផុសនេះមិនមានបំណងអ្វីផ្សេងឡើយចាប្រុសតែកន្លងមកមិនចង់បង្ហាញមិនចង់ចេញមុខមួនឲ្យបងប្អូនដឹងដល់ថ្នាក់មានបងប្អូនសញ្ញាឆ្ងល់ថាខ្ញុំមិនធ្វើការងារអីទេហីចាចាយតែលុយប្រពន្ធទៅវិញចឹងឈប់ឆ្ងល់ឈប់សង្ស័យទៀតទៅ ចាំមកឆ្ងល់អីចាសង្ស័យអីអាចសួរពួកខ្ញុំផ្ទាល់បានខ្ញុំឬប្រពន្ធខ្ញុំបានចាខ្ញុំខំជួយទាំងមិនចេញមុខចានឹងមិនចេញមុខចាខ្លះផងចាប្រុសខ្លាចបងខ្មាស់ខ្ញុំតែអ្វីដែលបានគឺពាក្យដែលប៉ះពាល់ដល់អារម្មណ៍និងទឹកចិត្តខ្ញុំទៅវិញចាសូមនិយាយតែប៉ុណ្្នឹងទេអារម្មណ៍ក្នុងចិត្តរបស់ខ្ញុំខ្ញុំពិតជាអន់ចិត្តខ្លាំងណាស់ចា ជាតបទខ្លឹមសារព័ត៌មានខ្លីនេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងសូមអរគុណសូមជម្រាបលា